បាទសូមអនុញ្ញាតគ្រប់ជំរាបសួរពុកម៉ែបងប្អូនបាទវិលត្រឡប់មកជួប admin សាជាថ្មីម្ដងទៀតហើយជាមួយតម្រុយឆ្នោតយួនប្រចាំថ្ងៃដែលតម្រុយឆ្នោតយួនរបស់គ្នាផងដែរគឺត្រូវនៅថ្ងៃទី22ខែ8ឆ្នាំ2026បងប្អូនថ្ងៃសុខទុក្ខណាស់បងប្អូនសម្រាប់ថ្ងៃទី21ថ្ងៃចូលឬក៏អត់ចូលកុំភ្លេចជួយ comment ប្រាប់ admin ម្នាក់មួយផងថ្ងៃចាស់ហ្នឹងហើយអញ្ចឹងមុនដល់តម្រុយថ្ងៃថ្មីយើងមកក្លែកទៅមើលតម្រុយថ្ងៃចាស់បងយើងមកតិចណាថ្ងៃទី21បងប្អូនតើមានបងប្អូនណាខ្លះដែរចូលតោះចូលទៅមើលអស់គ្នាតោះអញ្ចឹងសម្រាប់ម៉ោង4បងប្អូនម៉ោង4 admin បាន check រួចរាល់ហើយបងប្អូនហើយអត់មានចូលបងអត់មានសំបីតែមួយលេខគឺអត់មានក្បែរតែម្ដងបាទសម្រាប់ម៉ោង4វាមានអត់ក្បែរមានថាយើងតឡើងចុះបងឡើងចុះចូលហើយបងហ្នឹងហើយសម្រាប់ម៉ោង6ម៉ោង6យើងចូលបានជាគួរសមដែរអញ្ចឹងតុងកៅយើងចូលបានច្រើនតុងកៅហើយបងប្អូនតុងកៅហើយបន្ទាប់មកយើងមានប៉ុស្តិ៍ឡូ394ប៉ុស្តិ៍យើងចាក់ចំត្រង់តែម្ដងបងហ្នឹងហើយប៉ុស្តិ៍ឡូហ្នឹងហើយអញ្ចឹងយើងត្រូវប៉ុណ្ណឹងទេOK មុនដល់មួយថ្ងៃថ្មី admin សូមឲ្យបងប្អូនទាំងអស់គ្នាណាជួយចុច subscribe លើ channel admin ម្នាក់មួយមកណាហ្នឹងហើយភ្លេចជួយចុច subscribe លើ channel របស់ admin ម្នាក់មួយផងដើម្បីទទួលបានវីដេអូលឿនៗពី admin ហើយកុំភ្លេចដាក់សញ្ញាកណ្ដឹងផងហើយពេល admin post ទៅបងប្អូនអាចទស្សនាបានលឿនៗមុនគេអញ្ចឹងណាហ្នឹងហើយហើយវិញទៀត admin បាន pin ក្រុម Telegram របស់ admin មួយក្នុង comment អញ្ចឹងបងប្អូនកុំភ្លេចជួយ join ម្នាក់មួយផងហ្នឹងហើយអញ្ចឹងសម្រាប់ admin គឺមានតែប៉ុណ្ណឹងទេអញ្ចឹងបងប្អូនប៉ុណ្ណឹងណាដើម្បីយើងបន្តទៅមុខទៀតហ្នឹងហើយ OK តោះអញ្ចឹងគាត់ខាត់ពេលយើងចូលទៅតម្រុយរបស់យើងតែម្ដងបងប្អូនតម្រុយរបស់ admin ថ្ងៃនេះគឺយើងទៅនៅថ្ងៃទី22ខែ8ឆ្នាំ2026តែលេខរបស់ admin គឺមានលេខអមានពីរលេខនិងលេខធំហ្នឹងហើយអញ្ចឹងសម្រាប់ពីរលេខ admin មានពីរខ្ទង់អឺលេខអមានពីរខ្ទង់ពីរលេខមាន3ខ្ទង់ហើយនិងលេខធំមាន2ខ្ទង់បងអញ្ចឹងសម្រាប់លេខមុនដំបូងគេរបស់ admin គឺលេខអអញ្ចឹងសម្រាប់លេខរបស់ admin គឺ admin ដាក់លេខនេះដែរដាក់លេខ7គត់អលេខ30គត់និងលេខ7គត់បងអញ្ចឹងអាចយកទៅផ្សំតំណាងបានសម្រាប់ពីរខ្ទង់នេះហើយសម្រាប់ពីរលេខពីរលេខ admin មានលេខ6គត់លេខ54និង68បងអញ្ចឹងបងប្អូនអាចពិចារណាទឹកលេខបានណាហ្នឹងហើយហើយសម្រាប់លេខចុងក្រោយរបស់ admin គឺលេខ875និង109បងហ្នឹងហើយអាចពិចារណាលេខបានសម្រាប់លេខធំនិងពីរលេខបងប្អូនអាចគុណបន្ថែមបានណាហ្នឹងគុណបន្ថែមបានយើងអស់រៀងខ្លួនគួរសមដែរបើយើងគុណ100 100 200លេខអត់អីណាយើងគុណកំគុណលុបលុនពេកហើយវិញទៀតបងប្អូនអត់ចង់គុណទេអាចត្រែងក៏បានដែរអានឹងតាមបងប្អូននេះអានឹងតាមថវិកាណាយើងតាមនេះដែរតាមបងប្អូនអាចចង់លេងច្រើនគុណអស់ច្រើនតែបងប្អូនត្រែងអត់តិចហ្នឹងហើយតែបងគុណក៏បានដាក់យើងចាក់100 100 200សបាយសបាយទៅព្រោះឆ្នោតយើងមានលេងរាល់ថ្ងៃទេយើងមិនចាក់មួយថ្ងៃយើងមានណាហ្នឹងហើយលេងសបាយសបាយផ្សារណាOK ចាំ admin តែវិញគឺមានតែប៉ុណ្ណឹងទេជូនពរម៉ែបងប្អូនអរគ្នាចាក់ចូលគ្រប់គ្នាហេហេគ្រប់គ្នាចាំជួប admin នៅថ្ងៃស្អែកបន្តទៀតអរគុណច្រើនជំរាបលាបងប្អូនគ្នាbye bye។